បាទទស្សនវិកជនគ្របបែកបង្កាយមួយគ្របបង្កប់ជាមួយនំខេកនៅលើផ្លូវរតសភាមកក្រុមហ៊ុននាការវើល2នាពេលនេះសមាជិកគំពងស្រាវជ្រាវរោគមុខអ្នកប្រព្រឹត្ត បាទសេនីកជនក្របបែកបង្កាយមួយក្របត្រូវបានក្រុមអ្នកជំនាញបានរកឃើញនឹងបានបំផ្ទុះចោលក្រោយពីប្រទះឃើញគេយកទៅបង្កប់ជាមួយនឹងនំខេកហើយដាក់បង្កាយនៅលើផ្លូវរតសភាបាទមកក្រុមហ៊ុន Nagaworld 2ក្នុងសង្កាត់ទលេបាស័កខណ្ឌចំការមូនរាជធានីភ្នំពេញនាថ្ងៃទី15ខែធ្នូឆ្នាំ2022នេះតែម្ដងបើតាមបរិយាម្នាក់ ឈ្ម si si, uh, ោះហេងស៊ីលៀបបាទមករបររទះស៊ីបានប្រាប់ឲ្យអាជ្ញាធរដឹងដោយបានលោកបានបញ្ជាក់ថានៅម៉ោងប្រហែល6ព្រឹកមានរីកម្មការអនាម័យម្នាក់បាទដែលជាអ្នកថៃសួនបានមកប្រាប់គាត់ថា បងជួយទៅមើលបន្តិចមើលមានដាច់ស្អីមូលមូលជាប់នំខេកនៅលើផ្លៃឥឡូវខ្ញុំយកទៅដាក់នៅលើស៊ូនច្បាស់ហើយនៅពីដើមអ្នករត់តាក់ស៊ីទៅមើលបាទគាត់បានដឹងយ៉ាងច្បាស់ថាជាក្របបៃតងដែលបង្កប់នៅក្នុងនំខេកភ្លាមភ្លាមគាត់ក៏បានរីកាជូនសាន់ទេសុកណាកាវលរួចគាត់ក៏បានរីកាជូនអញ្ញាធោសមត្ថកិច្ចបន្តទៀត បើតាមប្រពោះព័ត៌មានពីទីតាំងក្បែរកន្លែងកើតហេតុបាទដែលនេរីម្នាក់បាននិយាយប្រាប់អាជ្ញាធរសមត្ថកិច្ចថានៅម៉ោងប្រហែលជា2យប់បាទមានយុវជនពីរនាក់បានជិះម៉ូតូមកក្បែរសួនច្បារមុខរដ្ឋសភាហើយសួរគ្នាថាយកដាក់កន្លែងណា ម្នាក់ទៀតឆ្លោចថាយកដាក់ចោមពីមុខតែម្ដងទៅមួយសន្ទុះជនទាំងនោះបាទក៏បានជនទាំងពីរអ្នកនោះក៏បានជិះម៉ូតូចេញទៅវិញអស់ហើយគាត់ក៏មិនបានចាប់អារម្មណ៍អ្វីដែរបាទទៅលើអ្វីដែរពួកគេបាននិយាយគ្នានោះឯង ក្រៅពីដែលទទួលបានព័ត៌មាននេះភ្លាមអញ្ញាធោសមាជិកដែលពែពួនក៏បានចោះទៅអន្តរាគមបិទទីតាំងភ្លាមភ្លាមដើម្បីការពារមិនអោយកើតមាននៅគ្រោះថ្នាក់ហើយសមាជិកក៏ស្រេចបំផ្ទុះក្របបែកបង្កាយនេះចោលនៅលើសួនខាងមុខក្រុមហ៊ុន Naga World 2តែម្ដង សម្បត្តិกิจរិទ្ធនីភ្នំពេញកំពុងតែស្រាវជ្រាវបន្តថាតើករណីបង្កប់ក្របបែកបង្កាយមួយគ្រាប់នេះបាទជាប់ជាមួយនឹងនំខេកនេះបង្កឡើងដោយមូលហេតុអ្វីឲ្យពិតប្រាកដបាទ